ផែនការស្ថាបនាប្រជាជាតិហ្វុនណនដេជូធ្វើឲ្យពួកប្រឆាំងបរាជ័យស្ពឹកមុខសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសជាឧឡារិកនិងអឹកអធិកក្នុងការបើកការដ្ឋានស្ថាបនាប្រជាជាតិហ្វុនណនដេជូដែលត្រូវចាប់ផ្ដើមជាផ្លូវការនៅថ្ងៃទី5ខែសីហាឆ្នាំ2024កមុខនេះគឺថ្ងៃ5សីហា2024អត់ចាំបាច់ដល់មួយឆ្នាំខួបរដ្ឋាភិបាលថ្ងៃ5សីហា2024ខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋបន្តជឿជាក់ចុះថាគម្រោងមួយនេះមិនមែនផលប្រយោជន៍របស់ប្រទេសណានោះទេគឺជាផលប្រយោជន៍របស់ប្រទេសកម្ពុជានិងប្រជាជនកម្ពុជាពីបច្ចុប្បន្ននិងទៅអនាគតពួកគម្រោងនេះមិនមែនធ្វើឲ្យ5ឆ្នាំកប់វិញទេគឺធ្វើសម្រាប់រាប់រយឆ្នាំតទៅទៀតដើម្បីប្រជាជនខ្មែរយើងសម្រាប់ប្រជាជនកម្ពុជាការប្រកាសរបស់សម្ដេចនាយករដ្ឋមន្ត្រីត្រូវបានអបអរសាទរយ៉ាងឃ្លាវខ្លាដោយក្តីសង្ឃឹមថាសមិទ្ធផលជាប្រវត្តិសាស្ត្រនេះនឹងកើតរូបរាងឡើងក្នុងពេលដ៏ខ្លីខាងមុខព្រមទាំងផ្ដល់នូវផលប្រយោជន៍ដ៏មហាសាលសម្រាប់ប្រជាជនកម្ពុជាផងដែរប៉ុន្តែសម្រាប់ពួកប្រឆាំងការប្រកាសនេះគឺជាភាពដ៏អាម៉ាស់ពីព្រោះថាគោលបំណងនិងឧបាយកលប្រកបដោយភាពពឹសពល់និងឧក្រិដ្ឋរបស់ពួកគេគឺទីបំផុតបានទទួលបរាជ័យយ៉ាងធ្ងន់ធ្ងរក្រុមធ្វើនយោបាយប្រឆាំងដើម្បីតែផែនការចោទថាគម្រោងប្រជាជាតិហ្វុនណនដេជូគឺជាផែនការរបស់បរទេសនោះពួកគេម្ដងទម្លាក់កំហុសថាវាជាផលប្រយោជន៍របស់វៀតណាមនិងក្រោយមកទៀតថាជាផលប្រយោជន៍របស់ប្រទេសចិននិងបាននិយាយញុះញង់ទៀតថាគម្រោងប្រជាជាតិហ្វុនណនដេជូនឹងធ្វើឲ្យប្រទេសកម្ពុជាធ្លាក់ចូលក្នុងបំណុលវណ្ណករបស់សាធារណរដ្ឋប្រជាមានិតចិនកាបណតុនលើគម្រោងប្រជាជាតិហ្វុនណនដេជូមានភាគហ៊ុនរបស់ខ្មែរ 51% សម្ដេចធិបតីហ៊ុនម៉ាណែតបានប្រកាសថាពីមុនផែនការស្ថាបនាប្រជាជាតិនេះគឺជាក្រុមហ៊ុនដែល 100% ជាវិនិយោគិនបរទេសប៉ុន្តែពេលនេះគម្រោងនេះឡើងជា 100% របស់បរទេសទៀតហើយគម្រោងនេះនឹងមានការបណ្ដាក់ទុនពីវិនិយោគិនខ្មែរ 51% ពីមុនក្រុមហ៊ុនវិនិយោគិននេះជាក្រុមហ៊ុនដែល 100% វិនិយោគិនបរទេសឥឡូវខ្ញុំសូមបញ្ជាក់ចេះគម្រោងនេះលែង 100% បរទេសទៀតហើយគម្រោងនេះនឹងមានវិនិយោគិនពីខ្មែរយើង 51% និងភាគយ៉ាងហោចណាស់គឺជាអ្នកភាគច្រើនបានទេថាគម្រោងនេះកម្ពុជាយើងនឹងចូលរួមនៅក្នុងរូបភាពជាអ្នកកាន់ភាគច្រើននៅក្នុងការវិនិយោគនេះតែម្ដងហើយនៅក្នុងក្រុមហ៊ុនវិនិយោគខ្មែរដែលបង្កើតនេះយើងមានក្រុមហ៊ុនរដ្ឋរបស់យើងបានន័យថាក្រុមហ៊ុនគ្រឹះស្ថានសាធារណៈរបស់រដ្ឋដែលមានកំពង់ផែបសិនុស្វាយ័តបសិនុនិងកំពង់ផែស្វាយ័តភ្នំពេញពីរនេះគឺជាអ្នកចូលរួមវិនិយោគជាមួយនឹងក្រុមហ៊ុនឯកជនមួយទៀតដោយក្រុមហ៊ុនរដ្ឋពីរនេះគឺជាអ្នកកាន់ភាគច្រើននៃក្រុមហ៊ុនខ្មែរនេះផងដែរសម្ដេចនាយករដ្ឋមន្ត្រីបានបដិសេធក្នុងការលើកឡើងរបស់មតិមួយចំនួនដែលបាននិយាយទៀតថានៅក្នុងគម្រោងប្រជាជាតិនោះ
រដ្ឋខ្ចីថាវិការបរទេសមកវិនិយោគសម្ដេចធិបតីបានពន្យល់ថាគម្រោងនេះគឺជាលក្ខណៈគម្រោងឯកជនដែលវិនិយោគគិនឯកជនខ្ចីថាវិការពីធនាគារដោយខ្លួនឯងមកវិនិយោគដើម្បីកសាងប្រជិកនេះហើយសំសិទ្ធដើម្បីប្រតិបត្តិនៅក្នុងរយៈពេល50ឆ្នាំសម្ដេចធិបតីបានបញ្ជាក់ទៀតថាក្នុងរយៈពេលជាបន្តរាជរដ្ឋាភិបាលនិងក្រុមហ៊ុនវិនិយោគនឹងធ្វើការចរចាជាមួយគ្នាដើម្បីរកការទទួលបានភាគផលហើយក្រោយរយៈពេលនោះរួចមកក្រុមហ៊ុនវិនិយោគនឹងធ្វើការផ្ទេរឲ្យរាជរដ្ឋាភិបាលគ្រប់គ្រងដែលហៅថាគម្រោង BOT Build Operate and Transfer រាជរដ្ឋាភិបាលតាមរយៈ BOT មិនចំណាយថវិកាក្នុងគម្រោងនេះទេប៉ុន្តែក្រុមហ៊ុនវិនិយោគគឺជាអ្នកទទួលខុសត្រូវនៅក្នុងការចំណាយនោះគម្រោងនេះនឹងផ្ដល់ឱកាសប្រើប្រាស់ដើម្បីផលប្រយោជន៍ទាំងអស់គ្នារួមទាំងក្នុងវិស័យទេសចរនិងវិស័យដឹកជញ្ជូនជាដើមដែលក្នុងនោះបណ្ដាខេត្តទាំងប៉ុន្មានបូកជាមួយខេត្តដែលនៅជាប់ទន្លេមេគង្គនិងទន្លេសាបក៏អាចដឹកជញ្ជូនតាមផ្លូវទឹកមួយនេះបានដែរគម្រោងប្រជិកហ្វុនណនដេជូដែលមានប្រវែង180គីឡូម៉ែត្រនេះនឹងចំណាយទឹកប្រាក់1700លានដុល្លារអាមេរិកនឹងពេលវេលាក្នុងការសាងសង់គឺរវាងពី4ឆ្នាំទៅ6ឆ្នាំហើយរបីបានជារាជរដ្ឋាភិបាលបដិញ្ញាការពីដាច់ខាតនៅគម្រោងប្រជិកហ្វុនណនដេជូគម្រោងប្រជិកហ្វុនណនដេជូគឺជាគម្រោងមួយដែលរាជរដ្ឋាភិបាលអាណត្តិទី7បានបង្ហាញការបដិញ្ញាចិត្តការសម្រេចធ្វើឲ្យបាននៅក្នុងផែនការជាយុទ្ធសាស្ត្ររបស់ខ្លួនបន្ទាប់ពីបានស្រាវជ្រាវយ៉ាងល្អិតល្អន់និងបានមើលឃើញពីផលប្រយោជន៍ដ៏ធំធេងសម្រាប់នយោបាយអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងឯករាជ្យភាពខាងនយោបាយលើការដឹកជញ្ជូនក្រុមធ្វើនយោបាយប្រឆាំងដែលមិនមានការស្រាវជ្រាវជាមូលដ្ឋានក្រៅពីសម្ដីចេះតែប្រឆាំងបបាច់បបោចបានចោទថាគម្រោងប្រជិកហ្វុនណនមិនបានបំរើនៅផលប្រយោជន៍ជាតិកម្ពុជានោះទេប៉ុន្តែតើការចោទរបស់ក្រុមធ្វើនយោបាយប្រឆាំងទាំងនោះមានអ្វីយកមកវាស់ជាទីសំអាងបើសូម្បីតែតម្រាយផ្លូវនៃគម្រោងប្រជិកហ្វុនណនដែលចូលនោះក៏ពួកគេមិនអាចនិយាយឲ្យបានត្រឹមត្រូវផងទៀតនោះមេខ្លោងធ្វើនយោបាយប្រឆាំងបាននិយាយទាំងងងឹតងងល់គួរឲ្យអស់សំណើចថាសំណងប្រជិកហ្វុនណនដេជូគឺជាគម្រោងជីកពីខេត្តព្រះសីហនុមករាជធានីភ្នំពេញហើយបើសូម្បីតែតម្រាយភូមិសាស្ត្រពាក់ព័ន្ធនឹងខេត្តដែលគម្រោងទាំងនេះនឹងត្រូវតភ្ជាប់នោះក៏មេខ្លោងតនដិតក្បត់ជាតិ3ចំនួននោះក្តាប់មិនបាននិងនិយាយមិនបានត្រឹមត្រូវផងតើនេះឬជាមូលដ្ឋាននៃការរិះគន់របស់ក្រុមប្រឆាំងដើម្បីផលប្រយោជន៍ជាតិនោះសូមតនដិតសំរៀងស៊ីបើកត្រចៀកស្ដាប់ឲ្យច្បាស់និងជ្រាបថាគម្រោងប្រជិកហ្វុនណនដេជូមានប្រវែងប្រមាណ180គីឡូម៉ែត្រចាប់ពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកតាឯកព្រែកតាហ៊ីងនៃទន្លេបាសាក់ស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4គឺខេត្តកណ្ដាលតាកែវកំពតនិងខេត្តកែបដែលមានប្រជាជនសរុប1,600,000នាក់រស់នៅអមសងខាងផ្លូវទឹកនេះហើយគម្រោងនេះមិនមែនជាគម្រោងជីកពីខេត្តព្រះសីហនុមករាជធានីភ្នំពេញនោះទេគម្រោងប្រជិកហ្វុនណនដេជូ
ត្រូវក្រុមអ្នកជំនាញវិទ្យាសាស្ត្របរិស្ថានបញ្ជាក់រួចមកហើយថាវានឹងជួយកាត់បន្ថយទឹកចំនួននៅខេត្តចំនួន5នៅក្នុងប្រទេសកម្ពុជានិងថែមទាំងអាចការពារមិនឲ្យមានទឹកចំនួនពីប្រទេសកម្ពុជាហូរចូលទៅប្រទេសវៀតណាមបានថែមទៀតផ្លូវទឹកនៃប្រែកជីកនេះនឹងមានការសាងសង់សន្ទះផ្លូវទឹកចំនួន3កន្លែងស្ថិតនៅខេត្តកណ្ដាលខេត្តតាកែវនិងខេត្តកែបដែលធានាបាននូវប្រសិទ្ធភាពក្នុងការទប់ស្កាត់ការជ្រៀតចូលនៃទឹកប្រៃទៅក្នុងបណ្ដាញផ្លូវទឹកសាបនិងអាចកំណត់បរិមាណនិងអត្រានៃរំហូរទឹកសាបដែលត្រូវហូរចេញទៅសមុទ្របានដោយមិនអាចបង្កឲ្យមានផលប៉ះពាល់លើផ្នែកបរិស្ថាននៅក្នុងប្រទេសឬបង្កផលប៉ះពាល់ជាអវិជ្ជមានឆ្លងដែនទៅប្រទេសជិតខាងបានឡើយផ្ទុយទៅវិញគម្រោងនេះនឹងជួយរក្សាលំនឹងចេរភាពបរិស្ថានប្រព័ន្ធអេកូឡូស៊ីនិងបង្កើតជំរកចម្រុះគ្រប់ប្រភេទដែលមានសារៈប្រយោជន៍សម្រាប់ការកកើតនៃពពួកបរិស័ទរុក្ខជាតិនិងមច្ឆជាតិគ្រប់ប្រភេទកាត់បន្ថយទឹកចំនួននៅខេត្តចំនួន5នៅក្នុងប្រទេសកម្ពុជានឹងអាចការពារមិនឲ្យមានទឹកចំនួនពីប្រទេសកម្ពុជាហូរចូលទៅក្នុងប្រទេសវៀតណាមទៀតឡើយក្រុមអ្នកជំនាញបានថ្លែងថាគណៈបច្ចុប្បន្នទឹកហូរពីទន្លេមេគង្គនៅសមុទ្រមានប្រមាណ 8,000 ម៉ែត្រគូបក្នុងមួយវិនាទីនិងពីទន្លេបាសាក់មានបរិមាណ 1,400 ម៉ែត្រគូបក្នុងមួយវិនាទីប៉ុន្តែគម្រោងប្រជិកវូណននឹងប្រើប្រាស់ទឹកត្រឹមតែប្រមាណ5ម៉ែត្រគូបក្នុងមួយវិនាទីតែប៉ុណ្ណោះឬប្រមាណ0កណ្ដោសញ្ញា 0.53% ម្យ៉ាងទៀតប្រជិកគឺក្រុងនឹងជីកលើតម្រៃខ្សែផ្លូវទឹកធម្មជាតិនិងផ្លូវទឹកបុរាណដែលបានបន្សល់ទុកស្រាប់ហើយជាតម្រៃដែលធ្លាប់បានប្រើប្រាស់តាំងពីអាណាចក្រវូណនគម្រោងការនេះមិនមែនជាការចៃដន្យនោះទេប៉ុន្តែរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងក្រៃលែងសម្រាប់ផលប្រយោជន៍ទាំងអស់គ្នាកម្ពុជាបានធ្វើការសិក្សាយ៉ាងលំអិតអស់រយៈពេលប្រមាណជាង2ឆ្នាំដោយមានការចូលរួមពីជំនាញបច្ចេកទេសជាន់ខ្ពស់សរុបចំនួន48នាក់ក្នុងចំណោម48នាក់នោះមានកម្រិតជំនាញជាសាស្ត្រាចារ្យមហាបរិញ្ញាវិទ្យាសាស្ត្រចំនួន11នាក់វិស្វករជាន់ខ្ពស់លំដាប់ពិភពលោកចំនួន30នាក់និងកម្រិតវិស្វករចំនួន7នាក់ដែលសុទ្ធសឹងតែមានជំនាញនិងបទពិសោធន៍ជាច្រើនឆ្នាំលើវិស្វកម្មសំណង់ផ្លូវទឹកវិស្វកម្មបូមស្ដារប្រជិកការរចនាប្លង់សាងសង់ផ្លូវទឹកវិភាគជលសាស្ត្របរិស្ថានសេដ្ឋកិច្ចសង្គមនិងគ្រប់ទិដ្ឋភាពជំនាញបច្ចេកទេសលើគ្រប់វិស័យដែលពាក់ព័ន្ធហើយអ្វីបានជាក្រុមប្រឆាំងបន្តការចោទបំពានថាប្រជិកវូណនគឺសម្រាប់ច្រកផ្លូវទឹកនយោបាយយោធានៃប្រទេសចិនការប្រើប្រាស់សញ្ញាបត្រនៃប្រទេសចិនគឺជាសញ្ញាបត្រតែមួយគត់ដើម្បីបំណងចង់អូសទាញសហរដ្ឋអាមេរិកដើម្បីការលូកដៃចូលធ្វើអន្តរាគមគណៈតំណាងមន្ត្រីរដ្ឋាភិបាលក្រុង Washington បានថ្លែងបង្ហាញភាពមិនរវីរវល់ចំពោះរឿងអភិវឌ្ឍសេដ្ឋកិច្ចជាតិរបស់កម្ពុជាតាមរយៈសំណងប្រេជីហ្វូណនដេជោនោះក្រុមធ្វើនយោបាយប្រឆាំងបានព្យាយាមលាបរូបភាពអាក្រក់ដាក់មកលើគម្រោងនៃប្រវត្តិសាស្ត្ររបស់ជាតិខ្លួនឯងថាគម្រោងប្រេជីហ្វូណនគឺដើម្បីបំរើគោលដៅនយោបាយផ្លឹកទឹករបស់ប្រទេសចិនដែលជាការព្យាយាមរកការចាក់លើចំណុចរសើបរបស់សហរដ្ឋអាមេរិក
ជំវិញភាពខ្វល់ខ្វាយរបស់រដ្ឋាភិបាលក្រុង Washington ដែលកាប់ពង្រីកឥទ្ធិពលផ្លូវទឹកដែនសមុទ្ររបស់ចិនក្នុងតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែការចោទប្រកាន់ថាប្រេងជីកនេះនឹងត្រូវបានប្រើប្រាស់ដោយកងទ័ពចិននោះវាជាការបង្ហាញភាពល្ងឹតល្ងងនៅនយោបាយរបស់ក្រុមប្រឆាំងដែលព្យាយាមប្រើប្រាស់វិធីទុច្ចរិតទាំងនោះទៅវិញដោយសារតែមេត្រារដ្ឋធម្មនុញ្ញកម្ពុជារបស់ជាតិកម្ពុជាបានបញ្ជាក់នៅគោលការណ៍ឯករាជ្យនិងអធិបតេយ្យជាតិខ្មែរមិនអាចត្រូវបានរំលោភដោយការដាក់កងកម្លាំងបរទេសនៅលើទឹកដីរបស់ខ្លួនឡើយគួរបញ្ជាក់ថាមេត្រា53នៃធម្មនុញ្ញរបស់កម្ពុជាបានហាមឃាត់កម្ពុជាមិនឲ្យមានមូលដ្ឋានយោធាបរទេសលើទឹកដីរបស់ខ្លួននឹងនៅមានមេត្រា55ដែលបានចែងយ៉ាងច្បាស់នៅសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ព្រះរាជាណាចក្រកម្ពុជាគឺត្រូវតែលុបចោលរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលជាអ្នកនាំប្រទេសចេញរួចផុតពីអតីតកាលសង្គ្រាមស៊ីវិលនឹងមិនអាចនាំប្រទេសដល់កំសត់របស់ខ្លួនដែលខ្ទេចខ្ទាំដោយសារសង្គ្រាមជិត30ឆ្នាំរួចមកនោះឲ្យដើរចូលក្នុងកន្លងចាស់នៃការបំពួកភ្លើងសង្គ្រាមដុតប្រទេសជាតិខ្លួនឯងសារជាថ្មីវិញបានឡើយគឺមានតែពួកប្រឆាំងដែលចង់ផ្ដួលរំលំរបបរាជានិយមអាស្រ័យធម្មនុញ្ញក្រោមលុបដឹកនាំដល់ត្រជាក់ត្រជុំនៃអង្គព្រះមហាក្សត្របច្ចុប្បន្ននេះតែប៉ុណ្ណោះដែលមានគំនិតចង់ឲ្យប្រទេសជាតិធ្លាក់ចូលក្នុងសង្គ្រាមសាជាថ្មីរាជរដ្ឋាភិបាលកម្ពុជាមិនឆោតល្ងងរហូតដល់យកកងទ័ពចិនមកដាក់លើទឹកដីរបស់ខ្លួនដែលផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញរបស់ខ្លួននិងម្យ៉ាងទៀតរដ្ឋាភិបាលចិនក៏មិនល្ងងយកកងទ័ពរបស់ខ្លួនមកដាក់ចោលក្នុងស្រុកខ្មែរដែលផ្ទុយនឹងគោលការណ៍នៃការគោរពឯករាជ្យភាពនិងអធិបតេយ្យភាពរបស់កម្ពុជានោះដែរពេលនេះពួកប្រឆាំងអស់មានលេសដើម្បីនឹងវាយប្រហារទៅលើផែនការកសាងប្រជាជាតិហ្វុននដេជូនេះតទៅទៀតហើយពីព្រោះក្តីស្រមៃស្វែងរកទិដ្ឋភាពនៃការជីកសំណងជាប្រវត្តិសាស្ត្រនេះកាន់តែខិតជិតមកដល់ហើយសេចក្តីប្រកាសរបស់សម្ដេចធិបតីអំពីកាលបរិច្ឆេទនៃការបើកការដ្ឋានប្រជាជាតិហ្វុននដេជូនៅថ្ងៃទី5ខែសីហាឆ្នាំនេះគឺវាគ្រប់គ្រាន់ហើយសម្រាប់ពួកប្រឆាំងទាំងឡាយទាំងជនជាតិខ្មែរខ្លះនិងជនបរទេសមួយក្តាប់តូចអ្វីដែលយើងត្រូវការគឺផលប្រយោជន៍ជាតិនិងប្រជាជនដោយអ្វីដែលសម្ដេចតេជោហ៊ុនសែនធ្លាប់បានប្រកាសតេតិនទៅនឹងគម្រោងការអភិវឌ្ឍប្រជាជាតិហ្វុននតេជោនេះថាយើងត្រូវរកឯកភាពខាងនយោបាយលើការដឹកជញ្ជូនដែលហួសពីក្របខ័ណ្ឌនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមដូច្នេះផែនការស្ថាបនាប្រជាជាតិហ្វុននតេជោថ្ងៃទី5សីហាឆ្នាំនេះនឹងធ្វើឲ្យពួកប្រឆាំងបរាជ័យកាន់តែស្ពឹកមុខថែមទៀតមិនអាចតតាំងទៀតបានឡើយ។